នឹងខ្ញុំសួរខាត់ជីវភាពមកពីខេត្តត្បូងឃ្មុំអឺចាំមានអារម្មណ៍ថាសប្បាយរីករាយបន្តកម្មវិធីនេះព្រោះអីខ្ញុំចង់ដឹងថាខ្លួនឯងហ្នឹងអឺអាយហួរនៅដោយភាពឯកាបានអត់រយៈពេល3ខែអញ្ចឹងហើយចង់ក្រោយចង់ឲ្យបងប្អូនជួយគាំទ្រដល់ខ្ញុំផងអរគុណ